អូខ្ញុំធ្វើមិញញ៉ាំនៅលើអូនអើនេះអើនៅលើមើលណោះលោសំបើកកដោតែមើលហួរមើលចូលផ្ទះមើលកូនសំបើកកដោណាស់លីហួរចាំលីមើលមកយាយកដោបើកនៅអូអង្គចាន់អ៊ូវយ៉ាកដោនេះវាស្អាតលីហួរស្អីខ្លះនៅក្នុងនោះនេះអាកដោនេះស្អីគេនៅអានខាងទៅអូខេនេះដោយនៅអែតនេះវាសិននេះវាសិនដែរអានេះយកតែទៅនោះនោះហ៊ឹមនោះអែតបើកដោដូចគ្មានគឺដាក់នៅលើតុតិចទៅដោបើកមើលមើលមានអីខ្លះគេក៏បងតអន្តរមកណែទៅណែនោះស្អីគេបោកគេមិនទៅនេះព្រោះហ៎តើស្អីគេសំមីពូ USB អឡងស្អីគេសំតាពីស្រួយអមួយទៀតស្អីគេសេក្លាវអូមែនទេទេអោះអូខេបើប៉ុណ្ណឹងលីហូលេងលេងមកដេកលេងពួននេះទៅលេងលេងពួននេះទេហួរទៅចង់ទីលីហួរទៅចង់ទីតាមកពីនោះទៅឈប់ពួរទៅចង់ទីអ្ហាវីវីយំវីតាមកទៅទីញហើយក៏ដោហើយចង់ទីអូប៉ុន្តែបានហើយមើលមុខមើលអូមុខដល់គេហៀងយុបិញអឺទៅបានហើយហ្នឹងបាច់ដេកបាច់ពួននេះឡើយហ្នឹងត្រូវស្ដាប់ទេអត់មានអវឡុងទេណាបើកមើលមើលចេញមើលឃើញក្លៅយាហ្នឹងមកយើងមិនវាក្លៅយានោះទៅដល់ណាបាត់ហើយបាច់ឲ្យឆាំងលីបាត់ហ่ะតែទិញសោះក្លៅយានោះតែទិញទៅបានមួយឆ្នាំផងនៅមកទៀតទិញអានេះទៀតដូចតែគ្នាខុសគ្នាផងបងនេះស្អីគេសាឡាតាពីស្រួយបាក់មើលអស់បានហេ70ម៉ង69គាត់ដល់ហ្នឹងអស់70ហ្នឹង769ហី70ហ្នឹងអត់ចេះមិនសមមួយសោះមើលមកមើលកន្លែងហៀនសិតដីឲ្យជូតមួយថ្ងៃអត់ជូតទេណាបបាហៀនគេទៅយកទៅណាមើលជូតទៅណាមើលសិនបាទណាសិតដីកក់កញ្ញាញ៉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 អូចាំថាម៉ូតអីណាញ៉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 ដាក់មកប្រឡាក់មកនេះហូបប្រឡាក់ហ្នឹងប្រឡាក់ទៅយកចំជូតបើមួយទៀតមើលស្អីគេក្នុងមួយទៀតទៅគប់កប្លែរបស់គេហ្នឹងមិនខ្វះឯកំងហ្នឹងនេះប៉ុណ្ណោះដុំនោះសម្រាប់ធ្វើគេហូប plusieurs pas
Thật vậy không sao. Còn muốn về miền đây. Ừ. Bằng hiến nè. Tình ai hỏi thì ọt bằng hiến nó cứ ta sửa nó chọp đòi. Mà mới ọc đại tớ cứ ta sửa tiết rồi. Còn phẳng bây giờ đi hả? Ta khuyên sửa và bắt đổ với nhau.